បាទសូមគោរពជម្រាបសួរសាធិថ្មីសូមស្វាគមន៍មកកាន់ឆានែលខ្ញុំបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញប្រាប់មួយទៀតពាក់ព័ន្ធនឹងពិធីបុណ្យឆេងមេងថាតើយើងគួរសែនរបៀបម៉េចទើបត្រូវតើតើយើងសែនអ្វីខ្លះទើបហុងស៊ុយឡើងខ្ពស់អញ្ចឹងពាក់ព័ន្ធនឹងពិធីបុណ្យឆេងមេងបងប្អូនដឹងហើយគឺចាប់តាំងពីថ្ងៃទី22ខែ3ខាងមុខនេះរហូតទៅដល់ថ្ងៃទី5ខែ4អញ្ចឹងជារៀងរាល់ឆ្នាំគឺធ្វើថ្ងៃទី22ខែ3រហូតដល់ថ្ងៃទី5ខែ4បងប្អូនណាគឺមានរយៈពេល15ថ្ងៃនឹងពិធីបុណ្យឆេងមេអញ្ចឹងពាក់ព័ន្ធនឹងពិធីបុណ្យឆេងមេក្នុងឆ្នាំ2020នេះគឺមានថ្ងៃល្អបងប្អូនណាខ្ញុំសូមជម្រាបសារឡើងវិញពាក់ព័ន្ធនឹងបងប្អូនដែលមានធាតុដីគឺសែននៅថ្ងៃទី27ខែ3វេលាម៉ោង9ដល់ម៉ោង11អញ្ចឹងបងប្អូនមានធាតុមាសណាថ្ងៃទី29ខែ3វេលាម៉ោង7ដល់ម៉ោង9ចំណែកឯបងប្អូនដែលមានធាតុទឹកគឺសែននៅថ្ងៃទី31ម៉ោង9ដល់ម៉ោង11បងប្អូនដែលមានធាតុឈើគឺសែននៅថ្ងៃទី1ខែ4វេលាម៉ោង9ដល់ម៉ោង11បងប្អូនដែលមានធាតុឈើដដែលគឺថ្ងៃទី2ខែ4វេលាម៉ោង7ដល់ម៉ោង9អញ្ចឹងថ្ងៃទី1ដល់ថ្ងៃទី2សម្រាប់បងប្អូនដែលមានធាតុឈើអញ្ចឹងបងប្អូនដែលសែនថ្ងៃទី2ល្អជាងថ្ងៃទី1បងប្អូនណាចុងក្រោយគឺបងប្អូនដែលមានធាតុភ្លើងអញ្ចឹងថ្ងៃទី4ខែ4ឆ្នាំ2020ហ្នឹងវេលាម៉ោង9ដល់ម៉ោង11បាទនេះគឺជាថ្ងៃដែលល្អសម្រាប់សែនឆេងមេក្នុងឆ្នាំ2020យើងនឹងអញ្ចឹងមុននឹងបងប្អូនអញ្ជើញទៅសែនដល់ឆេងមេខ្ញុំសូមណែនាំបន្តិចអញ្ចឹងឧទាហរណ៍ថាបងប្អូនទៅសែននៅថ្ងៃទី27អញ្ចឹងនៅថ្ងៃទី26សូមបងប្អូនអុជធូបនៅផ្ទះណាបងប្អូនអុជធូបនៅកុងម៉ាឬក៏ជាដូនជីតាយើងនៅផ្ទះប្រាប់ថាស្អែកឡើងយើងទៅសែនឆេងមេឲ្យគាត់អញ្ចឹងយើងប្រាប់មុនបងប្អូនណាប្រាប់មុនគាត់ប្រាប់មុនថ្ងៃឲ្យគាត់ដឹងថាយើងទៅសែនណាបងប្អូនសូមព្យាយាមនិយាយទៅខ្ញុំរីកមែនឲ្យបងប្អូនអុជធូបសែននិយាយទៅសែននំបន្តិចទៅបងប្អូនណាបើសិនជាមានលទ្ធភាពសែនមួយចាននេះទៅប្រាប់ថាស្អែកហ្នឹងកូនចៅទាំងអស់គ្នានឹងអញ្ជើញទៅសែនគាត់ដល់ទីកន្លែងតែម្ដងណាបងប្អូនប្រាប់គាត់ឲ្យហើយដើម្បីគាត់ត្រៀមអញ្ជើញទៅរោងចាំយើងមុនអូខេបាទបងប្អូនបងប្អូនណាបងប្អូនជម្រាបគាត់មុនហើយនៅថ្ងៃសែនដល់ទៀតណាបងប្អូនមុននឹងចេញទៅបងប្អូនណាអញ្ចឹងបងប្អូនដែលសែនឧទាហរណ៍ថាបងប្អូនចេញដំណើរមកព្រឹកទៅដល់អញ្ចឹងណាឬក៏នៅជិតជិតអញ្ចឹងមុននឹងបងប្អូនចាក់ចេញណារយៈពេលបងប្អូនចាក់ចេញសូមអុជធូបនៅផ្ទះមុនណាបងប្អូនឧទាហរណ៍ថាបងប្អូនសម្រេចចិត្តថាម៉ោង6បងប្អូនចាក់ចេញពីផ្ទះអញ្ចឹងម៉ោង5បងប្អូនងើបមកគឺរៀបចំខ្លួនប្រាណដោយសម្ភារៈហើយម៉ោង5ហ្នឹងបងប្អូនអុជធូបមួយសរសៃមួយសរសៃទៅបងប្អូនណាការពីហានិភ័យអ្វីមួយកើតឡើងអញ្ចឹងមួយសរសៃហ្នឹងគឺបងប្អូនរងចាំដល់ធូបនឹងអស់ហើយបងប្អូនចាំចេញមានន័យថាបងប្អូនជម្រាបគាត់ថាថ្ងៃនេះកូនចៅនឹងទៅសែននៅភ្នោហើយនៅទីកន្លែងដែរគាត់បញ្ចោះណាបងប្អូនគឺខ្ញុំរីករាយមែនទេបងប្អូនមុនថ្ងៃមួយថ្ងៃបងប្អូនសែនប្រាប់គាត់នៅថ្ងៃសែនដដែលហ្នឹងបងប្អូនអុជធូបមុននឹងចាក់ចេញប៉ុន្តែខ្ញុំណែនាំឲ្យបងប្អូនធូបអស់ចាំចាក់ចេញបងប្អូនណាយើងការពារហានិភ័យឬក៏ការពារភ្លើងឆេះអ្វីមួយអានេះយើងបង្ការឬក៏បងប្អូនសែអុជធូបទៅបានពាក់កដាណាបងប្អូនអាចប្រលត់បានជារួមទៅឲ្យតែបងប្អូនបានអុជបងប្អូនណាបានអុជអុជធូបប្រាប់គាត់ថាថ្ងៃនេះកូនចៅនឹងនាំបងប្អូនទាំងអស់ហ្នឹងទៅសែនឆេងមេងឲ្យគាត់នៅទីកន្លែងតែម្ដងអញ្ចឹងអុជធូបប៉ុណ្្នឹងហើយប្រហែលជា10នាទីបងប្អូនយកធូបហ្នឹងមកជ្រលក់ទឹកប្រឡូតចុះអត់បញ្ហាទេណាបងប្អូនគឺយើងប្រាប់គាត់ថាថ្ងៃហ្នឹងយើងទៅសែនបាទនេះគឺជាអ្វីដែលខ្ញុំណែនាំបន្តទៀតខ្ញុំណែនាំពាក់ព័ន្ធនឹងការសែនម្ដងបងប្អូនណាអញ្ចឹងគឺខ្ញុំរៀបរាប់កន្លែងនេះគឺខ្ញុំណែនាំឲ្យបងប្អូនសែននៅឋានៈមន្ត្រីនិងឋានៈស្ដេចតែម្ដងបងប្អូនណាគឺយើងវីដេអូមុនខ្ញុំបែងចែកជា2គឺឋានៈធម្មតានិងឋានៈមន្ត្រីឬក៏ឋានៈស្ដេចអញ្ចឹងក្នុងវីដេអូនេះខ្ញុំលើកតែឋានៈមន្ត្រីនិងឋានៈស្ដេចឲ្យបងប្អូនទេអញ្ចឹងនេះបងប្អូនឃើញរូបភាពបងប្អូនអញ្ចឹងនេះគឺជាគេហៅដៃភ្នោបងប្អូននេះគឺជាភ្នោរបស់យើង
អញ្ចឹងនេះគឺកៅទឹកកៅស្រាអីហ្នឹងចំនួន5បងប្អូនដឹងណាវីដេអូមុនខ្ញុំប្រាប់ថាកៅស្រា5និងកៅទឹក5អញ្ចឹងបងប្អូនត្រូវសែនរបៀបម៉េចហើយយើងប្រក់ភ្នូររបៀបម៉េចបងប្អូនអញ្ចឹងមុននឹងសែនបងប្អូនបើសិនជាបងប្អូនអញ្ជើញព្រះសង្ឃមកបាំងស្គរសូមបាំងស្គរមុនបងប្អូនណាមុននឹងកិច្ចរៀបចំកម្មវិធីនៅសង្កត់ភ្នូរឬក៏មុនសែនភ្នូរណាអញ្ចឹងយើងអញ្ជើញនិមន្តព្រះសង្ឃមកសូត្រមុនបាំងស្គរហើយទើបយើងចាប់ផ្ដើមសែនតោះឥឡូវយើងកាត់ពាក់ព័ន្ធនឹងបាំងស្គរយើងចូលមកដល់ការសែនអញ្ចឹងទី1បងប្អូនត្រូវតែអុជធូបសុំលោកតាមុនបងប្អូនណាសុំលោកតាមុនអញ្ចឹងយើងត្រូវតែសុំលោកតាមុនយើងដាក់ទឹកតែ5កែវស្រា5កែវអញ្ចឹងស្រានៅមុខទឹកតែនៅក្រោយហើយការចាក់ទឹកតែហ្នឹងបងប្អូនសែនចំនួន3ដងណាបងប្អូនសែន3ដងអត់សុំទោសមិនមែនសែន3ដងគឺចាក់3ដងអញ្ចឹងចាក់លើកទី1គឺការសែនអុជធូបដំបូងណាបងប្អូនចាក់លើកទី2គឺយើងនិយាយបែបបន់បន្តណាបងប្អូនហើយចាក់ទី3គឺជាចាក់បង្គ្រប់តែម្ដងបង្គ្រប់ការសែនអញ្ចឹងការចាក់ទឹកតែនិងចាក់ស្រាមាន3ដងចាក់ទី1គឺសែនដំបូងគេដែលបងប្អូនអុជធូបដែលកូនចៅទាំងអស់ធ្វើការអុជធូបតមកទៀតធូបអស់ប្រហែលជាបន្តិចមកមួយថ្នាំងដៃពីរថ្នាំងដៃបងប្អូនធ្វើការចាក់ស្រានិងចាក់ទឹកតែម្ដងទៀតអញ្ចឹងចំនួន2ដងហើយចុងក្រោយមុននឹងរៀងកដាស់ឬក៏សង្កត់ហ្នឹងគឺបងប្អូនចាក់ម្ដងទៀតហើយយើងសង្កត់ភ្នូចុះអូសង្កត់កដាស់ហ្នឹងនៅលើលោកតាចុះបងប្អូនបន្ទាប់មកទៀតយើងចាក់ទឹកណាប្រោះទឹកឲ្យត្រជាក់ឬក៏បងប្អូនអាចចាក់ទឹកមុនសម្រាប់សង្កត់កដាស់ដើម្បីយើងសង្កត់ទៅជាប់អានេះបងខ្ញុំសម្លៅទៅលើបងប្អូនដែរពូនពាកជាដីអូខេចឹងបងប្អូនចាក់ទឹកហើយឲ្យត្រជាក់ណាគឺខែនេះខែក្តៅផងចឹងចាក់ទឹកឲ្យត្រជាក់ដល់គាត់ទៅគឺធ្វើឲ្យគ្រួសារយើងត្រជាក់ត្រជុំអានេះគឺជាជំនឿបងប្អូនណាចឹងយើងធ្វើការសែនលោកតាមុនអញ្ចឹងនឹងខ្ញុំប្រាប់ចឹងគឺគ្រប់ចានទាំងអស់គ្រប់ចានទាំងអស់ត្រូវតែមានកដាស់លោកតាអធិស្ឋានថោគីមឬសាំងថោគីមបងប្អូនយល់ទេណាកដាស់លោកតាគឺមានតែទឹកមាសមកស្លឹកទេអញ្ចឹងយើងត្រប់នឹងទៅហើយយើងមានកដាស់សាំងកដាស់ហ្នឹងរៀងកដាស់ហ្នឹងយកមកប្រក់ឲ្យសង្កត់នៅលើលោកតាមុនអូខេអញ្ចឹងចិនខ្លះគាត់សង្កត់មុនហើយបានគាត់សែនប៉ុន្តែខ្ញុំរីខមែនឲ្យបងប្អូនសែនហើយចាំសង្កត់កដាស់មូលហេតុបើសិនយើងសង្កត់កដាស់ដូចជាប្រក់ផ្ទះហើយបានឲ្យប្រាប់គាត់ថាលោកប៉ាអ្នកម៉ាក់ឬក៏ដូនតាយើងធ្វើហើយហើយចឹងជឿចូលនៅអញ្ចឹងខ្ញុំរីខមែនឲ្យបងប្អូនអត់ធ្វើអញ្ចឹងទេទី1បងប្អូនសែនសិនសែនប្រាប់គាត់ថាកូនចៅមកធ្វើឆេងម៉េងនឹងប្រក់សង្កត់កដាស់ឬក៏សង្កត់ក្បឿងថ្មីឲ្យគាត់ណារៀបចំផ្ទះឲ្យគាត់ថ្មីចឹងយើងសុំការអនុញ្ញាតមុនសិនទើបយើងធ្វើការសែនបងប្អូនណាមិនមែនសែនហើយបានប្រាប់គាត់ទេប្រាប់គាត់ហើយទើបយើងសែនដូចជាយើងជូនមានថាលុយកាក់ឬក៏ម្ហូបអាហារដល់ឪពុកម្ដាយចឹងបងប្អូនសំពះគាត់3ដងហើយទើបជូនសម្ភារៈឬក៏លុយថវិកាឲ្យគាត់ណាបងប្អូនមិនមែនទៅដល់ភ្លាមហុចភ្លាមទេបងប្អូនត្រូវសំពះ3ដងហើយទើបបងប្អូនយកដង្វាយឬក៏សម្ភារៈហ្នឹងជូនទៅគាត់ណាបងប្អូនមិនមែនជូនហើយចាំសំពះទេដូចយើងទៅដើងយើងប្រគេនប្រសងអញ្ចឹងមុនប្រគេនប្រសងបងប្អូនត្រូវតែគ្រប់ប្រសង3ដងតបមកទៀតគឺលើកមានថាទឹកភេសជ្ជៈហ្នឹងជូនប្រសងហើយគ្រប់3ដងទៀតដូចគ្នាដើឪពុកម្ដាយឬក៏ដូចជីដូនជីតាអញ្ចឹងដែរយើងគ្រប់គាត់3ដងហើយទើបយើងជូននៅអ្វីដែលយើងនឹងឲ្យហ្នឹងតបមកទៀតយើងគ្រប់3ដងទៀតអូខេអានេះគឺជាបព្វធរបស់យើងអញ្ចឹងបងប្អូនបន្ទាប់ពីសែនលោកតាហើយណាបងប្អូនសែនលោកតាហើយគឺរៀងកដាស់ដិតលោកតាមុនបងប្អូនណារៀងកដាស់ដិតលោកតាមុនហើយការសែនហ្នឹងបងប្អូនត្រូវចាំនៅក្នុងលោកតាហ្នឹងគឺត្រូវតែមានមួនសាសេនិងគេហៅថាសំទោសគេហៅ
cái chế bóng bóng đây mình ai khóa bàn á. Đợi miền nôm là ngô miền ấy nó nắng á bóng bóng score ấy. Lấy bá cái hai ấy ra nè. Chắc là lại dòng phố lục ta nắng ớt ảnh ngọt bàn đây bóng bóng á. Bóng bóng này đáng cứ ai chơi comment bán cái hai thật ấy. Lấy bá đây môn nâng thọ nắng triềm hào hay bằng thái ảnh lấy nông lấy bịa nâng. Tại trong nông miền đôi chì thần nạp hay nâng